បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសម្ភាសន៍មួយគឺជាការកាលនីពេលហ្នឹងបាទហើយសម្ភាសន៍នេះគឺនៅក្នុងរូបភាពនៅក្នុងខាងក្រោមនេះបាទដោយប្រធានគេឲ្យកំហាប់ពីយើងទៅញោមចែកជាមួយនឹងកំហាប់អូដរមានជាតារាងវាមកតាមដងបាទនេះកំហាប់ពីយើងទៅញោមចែកនឹងកំហាប់អូដរវាស្មើនឹង10 / 16ហើយតារាងទី2រូបតារាងទី2ហ្នឹងគឺ10 / 18ហើយតារាងទី3ហ្នឹងគឺ10 / 2ហើយឲ្យប៉ុណ្ណឹងមកហើយគេឲ្យជាមានតម្លៃ pH តើក្នុងយងទិញយមចែកនឹងកំហាប់អូហាដរនេះ10 / 16នេះស្មើ pH ស្មើប្រមាណហើយ10 / 18នេះមាន pH ស្មើប្រមាណហើយ10 / 2មាន pH ស្មើប្រមាណនេះគឺតម្លៃកំហាប់ពីយងទិញយមចែកនឹងកំហាប់អូហាដរតោះឥឡូវដើម្បីដឹងចង់ដឹងថាវិធីស្រាយដើម្បីរត់ pH វាយ៉ាងម៉េចសូមទៅទស្សនាបងប្អូនបាទហើយយើងមានរូបមន្តមួយបាទរូបមន្តគឺតាមរូបមន្តតាមរូបមន្ត pH ហូបឲ្យ pH អូណាវាស្មើp k w ឬក៏ p a k e ពីរហ្នឹងមួយណាក៏បាន p k w ក៏បាន p k e p p k e p k e p k e ក៏បានបាទហើយ p k e យើងដឹងហើយថាវាស្មើ10 14បាទអញ្ចឹងយើងយកទាញយក p h បាទនេះ p h មក p h ស្មើPKW ដកឲ្យ POH ពេលកាលយូដកឲ្យ POH បាទអញ្ចឹងដើម្បីរក POH នេះធ្វើຫມិច្ចហើយ POH គឺមានរូបមន្តមួយវាដែរតាម POH តាម POH គឺស្មើនឹងដកកំដកលោក OH ដកប៉ុន្តែក្នុងករណីនេះប្រធានគេប្រាប់ឲ្យតាហៅយើងទៅញោមចែកនឹងហៅអដរទេតែយើងបានហៅអដរបានហៅអដរនេះមកពីណាបាទដើម្បីចង់នឹងតោះគឺយើងមានរូបមន្តមួយទៀតតែយ៉ាងណាគឺតាមតាមមួយទៀតកាអឺកាដល់វាក៏បានកាអឺក៏បានបាទស្មើនឹងកំហាប់ពីយងទៅញោមគុណឲ្យកំហាប់អូហាដកបាទតែយើងធ្វើមិនដើម្បីបានកំហាប់អូហាដកហើយយើងបើយើងមិនដឹងកំហាប់អូយងទៅញោមស្មើប្រមាណប៉ុណ្ណឹងប្រធានគេប្រាប់មកតែកំហាប់ពីយងទៅញោមចែកនឹងកំហាប់អូហាដកហ្នឹងឥឡូវដើម្បីចង់ដឹងតោះយើងដើម្បីស្វែងចាក់តោះយើងបាទអញ្ចឹងយើងយករូបមន្តហ្នឹងទៅចែកនឹងទៅចែកនឹងកំហាប់អូហាដកចែកនឹងកំហាប់អូហាដរបាទពីហាដរតើវាបានមិនបាទវិញនេះនាំឲ្យក
ចា W ចាច់អដបាទចាច់ចាច់ទាំងអងចាច់ទាំងអងសងសងខាងបាទអូអដស្មាមកពីយើងទៅញោមគុណអោយមកផោអដហើយចាច់មកអដបាទនេះឥឡូវយើងបានចឹងហើយតើយើងធ្វើធ្វើមិនទៀតអញ្ចឹងឥឡូវនេះយើងបាយជា2មកនេះឡៃគុណនេះអញ្ចឹងយើងបាយជា2គឺបានកំហាប់ពីយងទៅញោមចែកនឹងកំហាប់អូហដោហើយគុណនឹងកំហាប់អូដោនេះមួយទៀតបាទនេះអញ្ចឹងឥឡូវយើងចូលវានៅនេះកំហាប់ពីយងទៅញោមចែកកំហាប់អូដោនឹងចូលវានេះគឺឲ្យសម្រាប់គេគឺកំហាប់ពីយងទៅញោមចែកកំហាប់អូដោនឹងចូលណាអញ្ចឹងតាមបីរកំហាប់ឬការ W យើងដឹងគឺ10គុណគឺ10គុណដល់14បាទឥឡូវយើងដឹងស្រាប់ចឹងយើងធ្វើមួយទៀតបោះតាមម្ដងបាទបោះយើងបោះកំហាប់អដខាងនេះម្ដងមកអញ្ចឹងនាំឲ្យនាំឲ្យអញ្ចឹងអានេះគុណបោះមកចែកចែកយ៉ាងនេះឡើងមួយមានមួយហើយបាទមួយទៀតអញ្ចឹងឡើងត្រីតែនេះអញ្ចឹងយើងបានការ W ស្មើនេះចែកនឹងកំហាប់អូហដលើកជា gray ហើយនឹងស្មើកំហាប់យងទៅញោមបាទចែកកំហើយកំហាប់អូហដបាទនេះនឹងឯណាថាឯងបាទដោយបាទដោយតែតែក៏បានដោយក៏បានតែតែក្នុងកំណៃទី1កំហាប់ពីយងទៅញោមត្រង់ហើយយងទៅញោមស្មើនេះចែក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 មកអូកំហាប់អូហដស្មើ10គុណដល់6ហើយនឹងការ W ហ្នឹងវាស្មើគុណដល់14បាទអញ្ចឹងយើងទាញយកតែម្ដងបាទយើងទាញម្តងទៀតចុះប្រមាណទីតាំងទីមកនាំអានេះស្មើគេបាទឥឡូវយើងចំនួនចូលមកចូលមកចូលសិនបាទណាមួយចំនួនចូលការ W លើ map O ហ្នឹងបាទហើយស្មើនឹង10គុណ16ខ្ញុំគិតមួយទៀតនេះ10គុណ14ហ្នឹងទៅអញ្ចឹងយើងទាញមកវាស្មើនឹង map O ហ្នឹងយើងបោះនេះម្ខាងនេះវិញបោះនេះចុះក្រោមវិញមកបាទស្មើនឹងការ W នេះចំនួនចុះហើយមកគឺ10គុណ14ដល់14បាទចែកឲ្យអានេះ gray បាទ10គុណ16វាស្មើមិនបាទស្មើចំនួនមកអត់មិន10គុណ14ស្មើនឹង10គុណ18បាទ10គុណ18ចែកនឹង1ប៉ុន្តែគេដាក់ចែកទេដល់ហ្វុនដក8 8អញ្ចឹងនាំឲ្យហ្វុនអដអូអដមានស្មើនឹងឬហ្វុនដក8អញ្ចឹងវាស្មើនឹងប្រមាណដល់ហ្វុនដក4ពាក់ទេនេះបាន8វិញអត់នេះ2គុណ4 8បាទវារើសមក
អញ្ចឹងក្នុងករណីឲ្យបញ្ចេញបានគឺវាស្មើថាសគុណដក4បាទអញ្ចឹងកំហាប់របស់ដកស្មើគឺអត់គុណ14អញ្ចឹងយើងយកចំនួននៅក្នុងសមីការខាងលើនេះយកលើមកខាងលើនាំឲ្យកំហាប់ POH ស្មើនឹងដកលោកកំហាប់អូហាក់ដកអូដកយើងគឺ10គុណ4បាទគុណ14អញ្ចឹងគឺស្មើប្រហែលបាទអានេះខ្ញុំពូ10ពូ10អញ្ចឹងវារុញមកប្រមុខតាមរងមកគឺដកដកបោកចុះស្មើ4ពេលហាក់ស្មើ4អញ្ចឹងចំនួនចូលខាងហ្នឹងវិញទៀតដូចនេះពេលនេះពេលហាក់ស្មើពេលការ W ពេលការ W ស្មើ14ដកឲ្យ4ស្មើប្រហែលដែរបាទគឺស្មើនឹង10បាទចាំពេលហាវាទី1ហ្នឹងគឺស្មើនឹង10ហ្នឹងដាក់10មកចុះចំណាយទី2ដល់តាមណាមួយទៀតចំពោះវិញម្ដងមកចំពោះយងនេះដូចញោមចាយនឹងអស់ដកវាឆាយើងឆ្លាយស្រាយខាងលើម្ដងហើយអញ្ចឹងបើយើងឆ្លាយម្ដងទៀតទេទាំងទីញឹមតែម្ដងមកបាទទាំងទីញម្លែងកណ្ដៃនេះមកម្ដងមកយើងដាក់កន្លែងនេះរៀងមួយក្បាលតាយើងដាក់កន្លែងណាចុះបាទដាក់កន្លែងនេះមកបាទយើងស្រាយហើយមិញហ្នឹងគឺដាក់កន្លែងនេះលេខនេះដាក់លេខមួយចុះសំខាន់កន្លែងនេះគឺលេខមួយហើយកន្លែងទៀតលេខពីរបាទនេះគឺលេខបីចុះហើយលេខបីចុះមកជួសួរសំណាមបាទជួសសំណាមបាទតាម3អញ្ចឹងអញ្ចឹងលេខតោះលេខ3មកតាម3នេះស្មើប៉ុណ្ណោះស្មើ10សេគុណ18តាម3មក3គឺការនេះនាំមកឲ្យចំនួនចូលតែម្ដងគឺ10សេគុណ14លើកំហាប់អូហដលើកទីក្រេនេះស្មើនឹង8 10សេគុណ18អញ្ចឹងនាំមកហើយមកហោអត់ដកហើយលើកជីករ៉េស្មើនឹងណាហ្វគុនដល់14ចាក់ដល់ណាហ្វគុនដល់8អញ្ចឹងស្មើប្រមាណដែរបាទហើយចាក់មកណាហ្វគុនដល់ប្រមាណ8អញ្ចឹង14នឹងមកគឺ10គុនដល់6បាទអញ្ចឹងនាំឲ្យមកអត់ដកស្មើនឹងកប់គុណដល់6លើក2គឺក៏ស្មើនឹងកប់គុណដល់3អាលើកជីករ៉េអញ្ចេះបានអត់3គុណ2គឺបាន6អាអញ្ចឹងយើងអាចបញ្ចេញបានហើយហើយសម្រួលចាគឺបាន10គុណដល់3បាទអញ្ចឹងនាំមកទៅហាវាដល់តាមបាទតាមយើងសម្រាប់ PO 50ហ្នឹងតាមមក2 PO 50ស្មើដកលោកម៉ាប់អូហដកអញ្ចឹងវាស្មើដកលោក10សេគុណដក3អញ្ចឹងគួរ10ធ្វើចោល10សេគុណ3យកមក
អញ្ចឹងបូកដងដកគឺបានបូក3អញ្ចឹងនាំឲ្យតាម1ចំណុច1ហ្នឹងគឺph ស្មើនឹង10បាទ10សេគុន10សេគុនអូសឡំ14បាទសឡំ10សេគុន14គឺតម្លៃ p កា w ដកហើយតម្លៃ p អូហាព្រះស្មើ3អញ្ចឹងវាស្មើនឹង11បាទអញ្ចឹង p ហាវាស្មើ11អញ្ចឹងតែឥឡូវនេះគឺ11បាទអញ្ចឹងតម្លៃស្មើ2វិញតោះឥឡូវយើងតម្លៃស្មើ2ស្មើប៉ុន្មានបាទតាម3យោដាចំពោះបាទចំពោះកំហាប់យងតញោមចែកអោកំហាប់អូអាដោម៉ាអបគុណ2ហ្នឹងតាម3តាម3ស្មើប្រមាណដែរបងគឺការ W តម្លៃការ W នេះគឺស្មើ10គុណដ14ឆែកនឹងអូហាដោក្រេស្មើនឹងកំហាប់យងចញោមឆែកនឹងហាប់អូដោស្មើ10គុណដោគុណ2អញ្ចឹងនាំឲ្យម៉ាប់អូដោវាស្មើនឹងបោះខាងណាមកចន្លងលើវិញមកអបគុណដល់14ចែកនឹងតបសគុណប៉ុន្មានបងហើយក្រេគុណ2អញ្ចឹងស្មើប៉ុន្មានហើយបងឡើងលើគឺ10សគុណឡើងដល់16បាត់ហើយអបគុណដល់16បាទ16បាទអញ្ចឹងនាំឲ្យលេខក្រេមកបាទនាំឲ្យមកអូដល់ណានឹងអបគុណដក16លើកវិភៈឬអញ្ចឹងស្មើមួយទៀតប្រមាណដងបាទ8 2ដក16អញ្ចឹងយើងអាចសេបានថាអបគុណដក8លើកជាការ៉េបាទ8គុណនឹង2គឺ16បាទអញ្ចឹងយើងមកចេញមកហើយសម្រួល2សម្រួលនឹងរួចចោលបានអបគុណដក8បាទអញ្ចឹងតាមលេខ2គឺរួមមុនវា p o h ស្មើនឹងដកលោក o h ដកបាទស្មើនឹងដកលោកដកសគុណដក8អញ្ចឹងបានមកចំនួនគួរ10ខោស្មើនឹង8ដក8ស្មើបូក8វិញស្មើ8បាទអញ្ចឹងតាមលេខ1ពេហាស្មើនឹងពេកា W ដល់ពេអូហាស្មើនឹងពេកា W យើងដឹងថាគឺ14ដល់ឲ្យនឹងពេអូហាគឺស្មើ8អញ្ចឹងស្មើនឹង6បាទពេហាស្មើ6អញ្ចឹងឡាយនេះដែរបាទស្មើ6បាទហើយរូបប្រមាណសំខាន់គឺមាន3បាទរូបប្រមាណទី1គឺរូបប្រមាណនេះដែរបាទរូបនេះ1ហើយមួយទៀតគឺរូបប្រមាណនេះមួយទៀតហើយមួយទៀតគឺរូបប្រមាណនេះបាទយើងស្រាយទាំង3ហ្នឹងគឺអាចដោះស្រាយលំហាត់ហ្នឹងបានហើយបាទអរគុណសម្រាប់ការទស្សនា
នឹងជួយ like subscribe comment